រឿងអាថ៌កំបាំងផ្ទះលេខ13កាលពីជាង20ឆ្នាំមុន នៅទីក្រុងភ្នំពេញដ៏ស្ងាត់ជ្រងំមានផ្ទះវីឡាដ៏ស្គមស្កាយមួយខ្នង ដែលមានលេខផ្ទះ13ផ្ទះនេះត្រូវបានគេសាងសង់ឡើងយ៉ាងប្រណិតប៉ុន្តែគ្មានអ្នកណាម្នាក់ហ៊ានចូលទៅរស់នៅឡើយបន្ទាប់ពីមានរឿងរ៉ាវដ៏ចម្លែកនិងគួរឲ្យខ្លាចជាច្រើនបានកើតឡើងនៅទីនោះ គេបាននិយាយតៗគ្នាថាផ្ទះលេខ13មានខ្មោចលងដោយសារតែគ្រួសារដែលធ្លាប់រស់នៅទីនោះត្រូវបាត់បង់ជីវិតយ៉ាងអាថ៌កំបាំងម្ដងមួយមួយដោយមិនដឹងមូលហេតុរឿងព្រេងនិទានបាននិយាយថា ម្ចាស់ផ្ទះដំបូងគឺលោកសក្តាដែលជាអ្នកជំនួញដ៏មានទ្រព្យសម្បត្តិម្នាក់បានស្លាប់បាត់បង់ជីវិតដោយសារជំងឺបេះដូងភ្លាមៗក្រោយពេលចូលនៅ បន្ទាប់មកភរិយានិងកូនៗរបស់គាត់ក៏បានស្លាប់បន្តបន្ទាប់គ្នាដោយសារគ្រោះថ្នាក់ចម្លែកចម្លែកអ្នកភូមិខ្លះជឿថាផ្ទះលេខ13ត្រូវបានបណ្ដាសាខ្លះទៀតថាវិញ្ញាណរបស់គ្រួសារលោកសក្តាមិនបានទៅចាប់កំណើតក៏នៅតែវិលវល់ក្នុងផ្ទះនោះ ចាប់តាំងពីពេលនោះមកផ្ទះលេខ13ត្រូវបានបោះបង់ចោលយប់យប់ឡើង អ្នកភូមិតែងតែឮសំឡេងយំសោកសង្រេងសំឡេងរបស់របរធ្លាក់និងសំឡេងមនុស្សដើរចុះឡើងឡើងក្នុងផ្ទះខ្លះទៀតអះអាងថា ពួកគេធ្លាប់ឃើញស្រមោលក្មេងៗលេងគ្នានៅក្នុងសួនច្បារនៅពេលពន្លឺព្រះច័ន្ទរះពេញបូណ៌មីយប់មួយដ៏ស្ងាត់ជ្រងំនិងមានខ្យល់បក់ផាត់ សិស្សនិស្សិតមហាវិទ្យាល័យ4នាក់ឈ្មោះកកដាសីហាកញ្ញានិងតុលា ដែលជាអ្នកស្រាវជ្រាវរឿងអាថ៌កំបាំងនិងចូលចិត្តផ្សងព្រេងបានសម្រេចចិត្តចូលទៅក្នុងផ្ទះលេខ13ពួកគេចង់ថតឯកសារអំពីបតុភាពចម្លែកចម្លែកដែលបានកើតឡើងនៅក្នុងផ្ទះនោះដើម្បីបង្ហាញពីការពិត ពួកគេបានត្រៀមពិលកាមេរ៉ាថតវីដេអូដែលមានបច្ចេកវិទ្យា infrared និងឧបករណ៍ថតសំឡេងដ៏ទំនើប ពេលទៅដល់ផ្ទះលេខ13ភាពស្ងប់ស្ងាត់និងភាពត្រជាក់ស្រេបបានធ្វើឲ្យពួកគេព្រឺសម្បុរជញ្ជាំងផ្ទះមានស្នាមប្រេះស្រាមថ្នាំលាបរបូតកាសនិងវ៉ូលីរវាសបានដុះព័ន្ធជុំវិញផ្ទះពួកគេបានបោះជំហានចូលទៅក្នុងផ្ទះដោយប្រុងប្រយ័ត្នខាងក្នុងផ្ទះមានភាពងងឹតសូន្យឈឹងលាយឡំជាមួយក្លិនធូលីចាស់ចាស់និងក្លិនផ្កាឈូកក្រៀមស្វិតមួយប្រភេទដែលធ្វើឲ្យពួកគេមានអារម្មណ៍មិនស្រួល ពួកគេបានចាប់ផ្ដើមដើរមើលជុំវិញផ្ទះថតរូបនិងថតវីដេអូគ្រប់ជ្រុងនៅពេលដែលពួកគេដើរទៅដល់បន្ទប់ទទួលភ្ញៀវពួកគេបានឃើញព្យ៉ាណូចាស់មួយកកដាបាននិយាយឡើងទាំងភ័យភ័យថាឃ្លៀងមានអារម្មណ៍ថាដូចជាមានអ្នកណាម្នាក់កំពុងសម្លឹងមើលយើងភ្លាមភ្លាមនោះសំឡេងព្យ៉ាណូបានបន្លឺឡើងដោយខ្លួនឯងសំឡេងនោះពីរពរណ្ដាំតែបង្កប់ទៅដោយភាពសោកសៅពួកគេទាំង4នាក់ភ្ញាក់ផ្អើលយ៉ាងខ្លាំង និងបានឆ្លោះភើលទៅកាន់ព្យ៉ាណូនោះ ពួកគេបានឃើញស្រមោលស្រអានមួយ អង្គុយនៅមុខព្យ៉ាណូវាមើលទៅដូចជាស្ត្រីម្នាក់សីហាបានស្រែកឡើងថាខ្មោចហើយខ្មោចហើយស្រមោលនោះបានចាប់ផ្ដើមរំកិលមករកពួកគេយឺតយឺតនៅពេលនោះដែរឧបករណ៍ថតសំឡេងរបស់ពួកគេបានចាប់ផ្ដើមថតសំឡេងខ្សឹបខ្សាយថាហេតុអ្វីក៏ឯងមកលងបន្លាចយើង សីតុនអាភៀមប្រងបន្ទប់បានធ្លាក់ចុះគំហុងយ៉ាងខ្លាំងកញ្ញាបានព្យាយាមរត់គេចប៉ុន្តែទ្វារផ្ទះបានបិទខ្ទប់ដោយខ្លួនឯងតុលាបានព្យាយាមហៅទូរស័ព្ទប៉ុន្តែទូរស័ព្ទរបស់គាត់ក៏រលត់ភ្លាមភ្លាមៗស្រមោលស្ត្រីនោះបានខិតកាន់តែជិតនិងពួកគេអាចមើលឃើញភ្នែកក្រហមឆ្អេររបស់វា ស្រមោលស្ត្រីនោះបានបាត់ខប់ភ្លាម ហើយបន្ទាប់មកក៏លោតមកវីនៅពីក្រោយពួកគេវិញ វាបានលុកដៃមករកពួកគេ និងពួកគេមានអារម្មណ៍ថាដូចជាមានអ្វីមួយកំពុងទាញពួកគេ ពួកគេបានដួលទៅលើដី និងបាត់បង់ស្មារតីម្ដងមួយម្ដងមួយ ពេលព្រឹកឡើងប៉ូលីសបានរកឃើញសិស្សនិស្សិតទាំង4នាក់ដេកសន្លប់បាត់ស្មារតីនៅក្នុងផ្ទះលេខ13ពួកគេបានបញ្ជូនទៅមន្ទីរពេទ្យពួកគេបានជាសះស្បើយពីជំងឺប៉ុន្តែតាំងពីថ្ងៃនោះមក ពួកគេបានក្លាយទៅជាមនុស្សភ័យខ្លាចរអៀងនឹងផ្ទះចាស់ចាស់និងការផ្សងព្រេង ពួកគេមិនដែលហ៊ាននិយាយពីបទពិសោធន៍របស់ពួកគេក្នុងផ្ទះលេខ13នោះទៀតឡើយរឿងរបស់ពួកគេបានបន្ថែមលើភាពអាថ៌កំបាំងនិងភាពភ័យរន្ធត់នៃផ្ទះលេខ13នោះកាន់តែខ្លាំងគ្មានអ្នកណាម្នាក់ហ៊ានចូលទៅជិតផ្ទះនោះទៀតឡើយផ្ទះលេខ13នៅតែបន្តឈរស្ងៀមស្ងាត់នៅក្រោមពន្លឺព្រះច័ន្ទនៅពេលយប់ ដោយលបែកទុកនៅអាត់កំបាំងដ៏គួរឲ្យខ្លាចជារៀងរហូតរឿងនេះគឺចប់តែប៉ុណ្្នឹងបើសិនជាពុកម៉ែបងប្អូនពេញចិត្តនៅការតែងរឿងរបស់ខ្ញុំបាទសូមជួយចុចជាវ Channel ខ្ញុំបាទម្នាក់មួយផងណាសូមអរគុណសូមជម្រាបលា។